Welcome to the Voice of America in Kamai. To rate from Washington. The Voice of America. Be away. សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយ60នាទីរបស់វិទ្យុសម្លេងសហរដ្ឋអាមេរិកនៅរាត្រីថ្ងៃសុក្រទី11ខែកក្កដាឆ្នាំ2014នេះ ខ្ញុំកាយាននឹងសហការីនៃក្រុមផ្សាយជាកាមេរ៉ាភាសាសូមស្វាគមន៍លោកអ្នកនាងព ირო តិធានី Washington ជាកិច្ចចាប់ផ្ដើមលោកសុកកាមេរ៉ាសូមជូនដើមរឿងនៃព័ត៌មានសំខាន់សំខាន់អ៊ីស្រាអែលនិងប៉ាឡេស្ទីនបន្តការវាយប្រហារគ្នាសេតវិមានវាយប្រហារពាកសម្ដីទៅវិញទៅមកជាមួយនឹងសមាជិកសភាខាងគណៈបកសាធារណរដ្ឋ អគ euh, ិភ័យសម្រាប់ជំនឿជាតិខ្មែរអាមេរិកាំងជាច្រើនណាស់នៅក្នុងទីក្រុងលូវែលរដ្ឋម៉ាសាឈូសេតនៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុសំលេងสหរដ្ឋអាមេរិកនៅរាត្រីនេះយើងខ្ញុំមានសេចក្តីរីកាដោយខាងក្រោម1ពិធីដង្ហែព្រះបរមអត្ថព្រះបរមរតនកោដ្ឋសម្ដេចអៅពីថ្ងៃទី10ដល់ថ្ងៃទី12ខែកក្កដា ២ការបង្កើតសហព័ន្ធស្រូវអង្គរកម្ពុជាដើម្បីចាត់ចែងការនាំអង្គរខ្មែរចេញទៅបរទេសឥឡូវថ្ងៃទៅណាក៏លឺស្អូនស្រូវថោកស្រូវខ្ញុំមួយស្រូវខ្ញុំស្រូវប្រសាខ្ញុំទុកដល់ឥឡូវមិនទាន់លក់ផងវាថោកពេកលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងពីរនិងសេចក្តីរាយការណ៍ផ្សេងទៀតនៅក្នុងពេលប៉ុន្មាននាទីខាងមុខតែជាដំបូងលោកសុកកាមេរ៉ាសូមជូនព័ត៌មានអន្តរជាតិពុស្ដាលេខទី1 សូមអញ្ជើញលោកកាមេរ៉ាបានបាទសូមអរគុណលោកកាយ៉ានប្រទេសអ៊ីស្រាអែលបានបន្តបង្កើនការវាយប្រហារនៅថ្ងៃទី4នៅថ្ងៃសុក្រនេះក្នុងតំបន់កាសារបស់ខ្លួននៅពេលកងជីវពលប៉ាឡេស្ទីនបង្កើនការបាញ់គ្រាប់រកែតចូលមកក្នុងទឹកដីជនជាតិយូដិសក្រមរដ្ឋមន្ត្រីសុខាភិបាលនៅក្នុងតំបន់កាសាបាននិយាយថាយ៉ាងតិចមានមនុស្ស3នាក់ស្លាប់នៅក្នុងការវាយប្រហាររបស់អ៊ីស្រាអែលមកលើភូមិឋាន ក្នុងតំបន់កាសាកាលពីព្រឹកថ្ងៃសុក្រនេះប្រតិការស្ត ਰੀ ងគ្នានេះកាត់ឡើងនៅថ្ងៃសុក្រដែរដែលក្រមរដ្ឋមន្ត្រីអ៊ីស្រាអែលបាននិយាយថាគ្រាប់រ៉ុកកែតមួយគ្រាប់ត្រូវបានគេបាញ់ចេញពីទឹកដីប្រទេសលីបង់ ភៀកខាងត្បូងចូលមកក្នុងទឹកដីអ៊ីស្រាអែលក៏ប៉ុន្តែมันបានធ្វើឲ្យមនុស្សរងគ្រោះនោះទេគេមិនដឹងច្បាស់នៅឡើយទេថាតើនៅណាជាអ្នកបាញ់គ្រាប់រកាយនោះក៏ប៉ុន្តែអ៊ីស្រាអែលបានអះអាងថាខ្លួនបានបាញ់គ្រាប់ផ្លោងតបទៅវិញលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានគីមូនបានអំពាវនាវឲ្យភាគីទាំងពីរមានការអត់ធ្មត់និងបញ្ឈប់ការវាយប្រហារគ្នាជាបន្ទាន់ លោកប្រធានាធិបតីสหរដ្ឋអាមេរិកបារ៉ាអូបាម៉ានិងក្រុមសមាជិកសភាគណៈបកសាធិរណារដ្ឋបានវាយប្រហារពាក្យសម្ដីដាក់គ្នាទៅវិញទៅមកកាលពីថ្ងៃប្រហ័សនៅពេលដែលការតមានកំណើននៃការដាក់គម្រងនានាដើម្បីបដិងលោកប្រធានាធិបតីនោះ សេតតវិមានបានចេញសេចក្តីប្រកាសព័ត៌មានមួយការពិយុបថ្ងៃព្រហស្បតិ៍ដោយនិយាយថាការគ្រប់គ្រងរបស់ក្រមគណៈបកសាធិរណរដ្ឋចម្ពោះពីបណ្ដឹងនោះគឺជាការចូលរួមនៅក្នុងឆាកកំព ্লাই នយោបាយជាជាងចូលរួមជាមួយនឹងលោកប្រធានាធិបតីដើម្បីពង្រីកឱកាសសេដ្ឋកិច្ចសម្រាប់ពលរដ្ឋវណ្ណៈកណ្ដាលសេចក្តីប្រកាសព័ត៌មាននេះឆ្លើយតបទៅនឹងសេចក្តីព្រៀងច្បាប់មួយ ដែលតតែងដោយក្រមសភាគណៈបកសាធិណរដ្ឋថ្មីថ្មីដែលថាប្រសិនបើត្រូវអនុម័តនោះច្បាប់នោះនឹងអនុញ្ញាតឲ្យសភាបន្តពាកបណ្ដឹងប្រឆាំងនឹងលោកពលទីនេតបទីអំពីការរំល وب ច្បាប់រដ្ឋធម្មនុញ្ញឆ្នាំឆ្នាំ2013ចំពោះការផ្លាស់ប្ដូរហត្ថលេខាឬកំណែតម្រង់សុខាភិបាលដោយគ្មានការយល់ព្រមពីសភា លោកប្រធានសភាសហរដ្ឋអាមេរិកចនបេនណឺនៃគណៈបក្សសាធារណរដ្ឋវិញបានអះអាងថានេះជារឿងនីតិកម្មមិនមែនជារឿងគណៈបក្សសាធារណរដ្ឋប្រឆាំងនឹងគណៈបក្សជាតិបតីទេវាជារឿងអង្ការនីតិបញ្ញត្តិនិងអង្ការនីតិប្រតិបត្តិហើយលឺពីនេះគឺជារឿងការពាររដ្ឋធម្មនុញ្ញ The Voice of America V O A មន្ត្រីមូលដ្ឋាននឹងអ្នកឃើញហេតុការណ៍ផ្ទាល់ភ្នែកបាននិយាយថាអគិភ័យ1បានសម្럽ជនជាតិខ្មែរអមេរិកកាំងយ៉ាងតិច5នាក់និងជនជាតិអមេរិកកាំង2នាក់នៅក្នុងទីក្រុង Lowell រដ្ឋ Massachusetts ដែលជនជាតិខ្មែរមានរសនៅចរន្តបំផុតទី2នៅសហរដ្ឋអាមេរិកនេះជាអគិភ័យដែលមានមនុស្សស្លាប់ច្រើនជាងគេបំផុតនៅក្នុង2ទសវត្សរ៍កន្លងមកនេះ ក្នុងចំណោមជនរងគ្រោះ7អ្នកនោះមានក្មេង3អ្នកអាយុ7ឆ្នាំ9ឆ្នាំនិង12ឆ្នាំហើយនឹងឪពុកម្ដាយរបស់ពួកគេព្រមទាំងមនុស្សចាស់2អ្នកផ្សេងទៀតដែលជាអ្នកជិតខាងនឹងគ្នាដែលត្រូវគេស្គាល់ថាជាជនជាតិអមេរិកអាងឧប្បត្តិហេតុហេតុនេះបានកើតឡើងនៅម៉ោង4ព្រឹកថ្ងៃប្រហស្នៅក្នុងសង្កាត់មីលេសិចក្នុងក្រុងលូវែលរដ្ឋមាសាឈូសេតដែលគេសង្ស័យថាបណ្ដាលមកពីការឆ្លងចរន្តអគ្គិសនី អ្នកភូមិប្រមាណ60នាក់ត្រូវគេជំនះចេញពីតំបន់នោះអញ្ញាធមูลដ្ឋានកំពុងសើបអង្កេតអំពីឧបតវៈហេតុនេះ លោករដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកចនខេរីកំពុងបំពេញទស្សនកិច្ចនៅក្នុងប្រទេសអាហ្វហ្គានីស្ថាននៅក្នុងកិច្ចប្រឹងប្រែងជួយផ្សះផ្សាបញ្ចប់វិបត្តិនយោបាយរវាងប៉ែកជនពិធីនីយធិបតេយ្យទាំងពីរដែលទាស់ទែងគ្នាអំពីលទ្ធផលបោះឆ្នោតកាលពីខែមុនលោកអាប់ដូឡាអាប់ដូឡានគូប្រជែងរបស់លោកគឺលោកអាហ្សាហ្វហ្គានីបានប្រកាសពីជ័យជំនះដោយគ្នានៅក្នុងការប្រកួតប្រជែងការបោះឆ្នោតកាលពីថ្ងៃទី14ខែមិថុនាដើម្បីជំនួសតំណែងពិធីនីយធិបតេយ្យ លោកហាមីតកាសៃលាតពលឆ្នោតបឋមបឋមបានបង្ហាញថាលោកអាប់ឌុលាអាប់ឌុលាចាញ់លោកអាហ្វហ្គានីចំនួន1លានសមលែងនៅក្នុងចំនួនជាមួយនឹងលោកឃូរីលោកហ្គានីបានយល់ព្រមជាមួយការពៀវនីយរបស់សាររដ្ឋអាមេរិកសុំឲ្យមានការត្រួតពិនិត្យឡើងវិញចំពោះការចោតប្រកັນរឿងការលួចបន្លំសញ្ញាឆ្នោតដើម្បីស្ដារទំនុកចិត្តនៅក្នុងដំណើរការបោះឆ្នោត savon never care the away តឡការមួយនៅភ ieck ខាងលិចសហរដ្ឋអាមរិកក្នុងរដ្ឋកាលីហ្វ័រញាបានកាត់ទោសវិស្វករផ្នែកគីមីឲ្យជាប់គុក15ឆ្នាំនិងពិន័យជាប្រាក់28លាន3សែនដុល្លារសហរដ្ឋអាមរិកពីបទលួចការសម្ងាត់ផ្នែកពាណិជ្ជកម្មពីឧស្សាហកម្មផលិតគីមីសហរដ្ឋអាមរិកដួលភន់ហើយផ្ដាល់ឲ្យក្រុមហ៊ុនរដ្ឋរបស់ប្រទេសចិនមួយ ការកាត់ទោសនេះធ្វើឡើងកាលពីថ្ងៃប្រហ័សប្រចាំក្នុងលោកវ៉ុលទើលលីវដែលបានចូលសេចក្តីអាមេរិកខាងហើយនោះលោកលីវត្រូវចោតប្រកាសកាលពីដើមឆ្នាំនេះពីបទទទួលប្រាក់ចំនួន28លានដុល្លារសហរដ្ឋអាមេរិកពីក្រុមហ៊ុនចិនដែលគ្រប់គ្រងដោយរដ្ឋជាធនូននៃការផ្តល់បច្ចេកវិទ្យាផ្នែកថាមពលរបស់ក្រុមហ៊ុនដោយព័ន្ធដែលប្រើប្រាស់សម្រាប់ធ្វើឲ្យសរលងដល់សម្ភារៈជាច្រើនជាប្រចាំថ្ងៃនោះ ជាបន្តមកទៀតវិទ្យុសហរដ្ឋអាមេរិកនឹងជួនសេចក្តីរាយការណ៍ដូចតទៅ1ពិធីដង្ហែព្រះបរមអត្ថព្រះបរមរតនកោដ្ឋសម្ដេចអៅពីថ្ងៃទី10ដល់ថ្ងៃទី12ខែកក្កដា2ការបង្កើតសហព័ន្ធស្រើអង្គរកម្ពុជាដើម្បីចាត់ចែងការនាំអង្គរចេញទៅបរទេស3ការបណ្ដាញមន្ត្រីសេវាសម្ងាត់កម្ពុលរបស់សហរដ្ឋអាមេរិកចេញទៅប្រទេសអាលម៉ង់4ទេសនកម្មរបស់លោកប្រធានាធិបតីអូបាម៉ាទៅរដ្ឋតិកសា តាមបីវិភាសាអំពីបញ្ហាជនអន្តោប្រវេសន៍ជាមួយលោកអភិបាលរីកផេរីរួចនៅក្នុងកម្មវិធីផ្សាយ30នាទីចុងក្រោយយើងខ្ញុំនឹងសូមជួនសេចក្តីរាយការណ៍ស្ដីអំពីការវិភាសារឿងបុគ្គលិក VOA កាមេរ៉ាភាសាអំពីចំណុចខ្លាំងនិងចំណុចខ្សោយខ្លះខ្លះរបស់ក្រុមកីឡាបាល់ទាត់អាឡម៉ង់និងអាហ្សង់ទីនដែលត្រូវចូលប្រកួតផ្ដាច់ព្រ័ត្រយកពានពិភពលោកនៅថ្ងៃអាទិត្យខាងមុខ meida ដឹកនាំគណៈបុព្វនាយោបាយមានចំនួននឹងគ្នាហើយនឹងសមាជិករាជវង្សសានវងបានជួបជុំគ្នានៅក្នុងថ្ងៃដង្ហែព្រះបរមអធិព្រះបរមរតនកោដ្ឋសម្ដេចអូវក៏ប៉ុន្តែ meida ដឹកនាំនយោបាយទាំងនោះមិនបាននិយាយរកគ្នាទេមានមនុស្សតិច្ទួតបានចូលរួមដង្ហែព្រះអធិនេះលោកហេងរស្មីនៃ VOE រាយការណ៍ពីក្រុងភ្នំពេញដូចតទៅសមាជិករាជវង្ស meida ដឹកនាំគណៈបុព្វនាយកសង្គ្រោះជាតិ និងមេដឹកនាំគណៈបព្វជិជនកម្ពុជាបានជួបប្រជុំគ្នាក្នុងថ្ងៃដំបូងនៃព្រះរាជពិធីដង្ហែព្រះអធិព្រះបរមរតនកោដ្ឋដើម្បីយាងគង់ប្រทับក្នុងព្រះបរមចៃដីនៃព្រះបរមរាជវាំងមេដឹកនាំគណៈបព្វគូចំនួនទាំងពីរមិនបាននិយាយរកគ្នាទេពោលគឺបានបាយក្នុងដាក់គ្នារៀងរៀងខ្លួនចំណែកឯព្រះអមចាស់នរោដមរានរិតក៏មិនបានមានបន្ទូលច្រើនជាមួយនឹងសមាជិករាជវងដទៃទៀតផ្សេងដែរ ពិធីដង្ហែព្រះអធិព្រះបរមរតនកោដ្ឋបើតាមកម្មវិធីដោយបានកសាងទុកនឹងធ្វើឡើងរយៈពេល3ថ្ងៃហើយគ្រងនឹងបញ្ចប់នៅថ្ងៃទី12ខែកក្កដាមានពិជាពរដ្ឋតិចតួចប៉ុណ្ណោះបានចូលរួមពិធីដង្ហែព្រះអធិចំណែកឯពិជាពរដ្ឋផ្សេងទៀតមិនអនុញ្ញាតឲ្យចូលរួមទេដោយសារតែក្រុមកងកម្លាំងមានសមត្ថកិច្ចបានដាក់ប្រព័ន្ធការពីជុំវិញបរិវេណនៃកบวนដង្ហែព្រះអធិព្រះអធិសម្ដេចអូវនរោដមសេហនុបាននំកល់លើព្រះរាជរដ្ឋហង ដែលមានសមាជិករាជវង្សសានវង្សមន្ត្រីរដ្ឋាភិបាលកងកម្លាំងមានសមត្ថកិច្ចនិងមន្ត្រីព្រះបរមរាជវង្សដាហេហោមចេញពីបរិវេណព្រះបរមរាជវង្សឆ្លុះតាមមហាវិថីព្រះនរោដមរួយបាត់តាមវិថីព្រះសធារុចយកមកដំណកក្នុងព្រះបរមរាជវង្សដោយមានបាញ់គ្រាប់កំភ្លើងធំ100មីលីម៉ែត្រទៀតផង ព្រះមហាក្សត្រសម្តេចម៉ែលោកនយុរដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបានបានដឹកនាំសមាជិកសភាជួបឆ្នាំមួយចំនួនមិនបានជាងនិងដើរទាំងឯដោយថ្មើរជើងទេគឺបានគង់នៅរងចាំនៅក្នុងព្រះបរមរាជវាំងពជាពរដ្ឋបានអង្គុយតាមបណ្ដោយផ្លូវព្រះសធិរៈនិងព្រះនរោដមមិនដាល់10000អ្នកទេដោយសារតែព្រះរាជវិធីដង្ហែព្រះអត្ថិនេះចំនួនអ្នកចូលរួមត្រូវបានកំណត់ ន e de... ឹងរដ្ឋបន្តឹងសន្តិសុខយ៉ាងម៉មទមដែលភាកច្រានជាកងអង្គរៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រជាពលរដ្ឋខ្លះបានស្រែកត្រហូយំនិងខ្លះទៀតបានរលីងរលងទឹកភ្នែកនៅពេលដែលព្រះអធិសម្ដេចអើយាងកាត់មុខកូនត្នោតចំណាញ់អើអើយសូមជឿនប៉ាសម្ដេចម៉ែ សម្ដេចម៉ែមានព្រះជន្មជាងរយព្រះបន្សាកូនទៅឯណាសម្ដេចអៅនរោត្តមសីហនុបានសោយព្រះទិវង្គតកាលពីថ្ងៃទី15ខែតុលាឆ្នាំ2012ក្នុងព្រះជន្មអាយុ90ព្រះបន្សាដោយសារជំងឺកាំងប៉ៃដងនៅទីក្រុងបេកាំងប្រទេសចិនពជាមនិតស្ត្រីវ័យចំណាស់មួយក្រុមឈរកាន់ធុកទាន នឹងបាច់ផ្កានៅក្បែរព្រះបរមរាជវងបានជូនពរដល់ព្រះពលឹងវិញ្ញាណខាន់សម្ដេចអូវងៀងទៅកាន់សោកតីភពអូបាទព្រះអង្គងៀងទៅសូមបានសុខសបាយជួយបិយបាច់កូនចៅសូមបានសុខបានចម្រើនព្រះអង្គហើយបពុតផ្ផ្វស្ងព្រះអង្គជួយថែសាកូនចៅដែលនៅរស់នៅក្រៅនេះសូមបានសុខព្រះបរមសពសម្ដេចអូវរតនរដមសេះនុត្រូវបានធ្វើព្រះរាជវិធីថ្វាយព្រះភ្លើងកាលពីខែកុម្ភៈឆ្នាំ2013ដែលពេលនោះមានប្រជាពលរដ្ឋជាច្រើនរាប់លានអ្នក ប <mí> ានចុះរួមដោយក្តីក្តុកក្តួលជាទីបំផុតពីរដ្ឋធានីភ្នំពេញខ្ញុំហេនដេស្មី VOA លោកអ្នកកំពុងស្ដាប់ VOA បទជួសំឡេងសារព័តអាមេរិកដែលផ្សាយបន្តផ្ទាល់ពីរដ្ឋធានី Washington ប្រទេសកម្ពុជាតំណងជានៅមានប្រឈមបញ្ហាមួយចំនួន ដើម្បីសម្្រាច់គោលដៅនាំអង្ករចិញ្ញឲ្យបាន1លានតោនក្នុងមួយឆ្នាំប៉ុន្តែដើម្បីជំរុញការនាំអង្ករចិញ្ញនេះសហព័ន្ធស្រូវអង្ករកម្ពុជាត្រូវបានបង្កើតឡើងប៉ុន្តែកសិករមួយចំនួនមិនបានដឹងអំពីផលប្រយោជន៍នៃស្ថាប័ននេះទេលោកស៊ុយហៀមកាមេរ៉ាជូនសេចក្តីឯកសារពីខេត្តកណ្ដាលដូចតទៅប្រតិកម្មខ្មែរនៅតែរ្សាការបដិញ្ញាយចិត្តក្នុងការនាំអង្ករចិញ្ញឲ្យបាន1លានតោនក្នុងមួយឆ្នាំចាប់ពីឆ្នាំ2015តទៅ អសារីハនេះហើយស្ថាប័នគ្រប់គ្រងការផលិតនិងការនាំចេញអង្ករថ្មីមួយត្រូវបានបង្កើតឡើងកាលពីចុងខែសុភាកន្លងទៅនេះនោះគឺជាសហព័ន្ធស្រូវអង្ករកម្ពុជា Cambodia Rice Federation សហព័ន្ធនេះត្រូវបានបង្កើតឡើងក្នុងការជ្របាច់បញ្ចូលគ្នារវាងសមាគមនិងសហព័ន្ធសំខាន់ៗចំនួន3ផ្សេងទៀតគឺសមាគមអ្នកណែនាំអង្ករចិញ្ចឹមកម្ពុជាសម្ព័ន្ធអ្នកណែនាំអង្ករចិញ្ចឹមកម្ពុជានិងសម្ព័ន្ធអ្នកផលិតស្រូវនិងនាំចេញស្រូវកម្ពុជាលោកសុកពុទ្ធិវឌ្ឍ អគ្គនាយកក្រុមហ៊ុន Sommar Group នឹងជាប្រធានសម្ពន្ធស្រុកអង្គរកម្ពុជាក៏សម្គាល់ឃើញថាការនាំបង្កជញ្ញរបស់កម្ពុជានាពេលបច្ចុប្បន្ននេះនៅមានកម្រិតនៅឡើយមូលហេតុគឺដោយសារតែការគង្វានការប្រមូលផ្ដុំធនធានសម្រាប់ជំរុញការនាំចេញនេះយើងនឹងខំប្រឹងប្រែងរៀបដាក់គោលដៅហើយយើងបានបដងនឹងម្បានគឺនិយាយថារនិចក៏យើងឡើងទៅជាដែរ អត្ថប <íamos> ្រយោជន៍ន <todiman> <tod <bug> ៃការ[]');គោលមុខបច្ចុប្បន្ននេះគឺយើងទម្លឹងទៅប្រយោជន៍រួមប្រយោជន៍ធំក្នុងអាគនាគតចំណុចនេះគឺយើងយល់ថាសមាជិកយើងក៏មិនតែមានឋានៈរបៀបដូចមិនមានទឹកចិត្តចូលរួមនូវប្រយោជន៍រួមក្នុងហ្នឹងប្រធានសហព័ន្ធរោគនេះបញ្ជាក់ផងដែរថាសហព័ន្ធនឹងចង់ទៅអប្រុមប្រជាកសិករឲ្យយល់ដឹងអំពីបច្ចេកទេសក្នុងការដាំស្រូវដើម្បីបង្កើនបរិមាណផលិតកម្មស្រូវ នឹងដើម្បីធានាតម្លៃសមរម្យពីការលួសស្រអង្គរបច្ចុប្បន្ននេះកម្ពុជាមានក្រុមហ៊ុនអ្នកណរអង្គរចេញសរុប84ក្រុមហ៊ុននិងសមាគមអ្នកណរអង្គរចេញធំធំជាច្រើនផ្សេងទៀតលោកសុកពុទ្ធិវឌ្ឍបង្ហាញទីផងដែរថាគោលនយោបាយ៣សំខាន់សំខាន់របស់សហព័ន្ធគឺការបង្រួបង្រួមក្រុមអ្នករកស៊ីលើវិស័យស្រអង្គរនៅកម្ពុជាការបង្កើនយន្តការជាមួយនឹងស្ថាប័នរដ្ឋក្នុងការដោះស្រាយបញ្ហាតាំងពីកម្រិតកសិករហូតដល់អ្នកណរអង្គរចេញនិងចុងក្រោយ គឺកម្ពុជាក្នុងការពង្រឹងទីផ្សារនៃការលក់ស្រូវអង្កររបស់កម្ពុជាលើទីផ្សារអន្តរជាតិដូចជានៅប្រទេសចិនអាមេរិកអាស៊ីនិងបੰដាប្រទេសនៅអាហ្វ្រិកផងដែរទី1គឺយើងពង្រឹងពង្រឹងនូវខ្សែសារការសន្តិភាពនៃការចូលរួមគ្នារដ្ឋាការមួយគ្នាទៅប្រកបនេះហើយទី2គឺយើងទៀតចំបានការនៃសហការមួយសារបានរត់ហើយបានទីជំរឿយហើយនៃដស្តាយទាំងណាកូនសត្វរបស់អាញាកាសិករបស់អាញាជំនឿជំនើរបស់អាញាអ្នកនាំចិន មកពីបាវីនទៅកាក់ជាមួយតាបបានអន្តជាតិនៅបើកពីសាទៅតាមទៀតអាចទទួលទាំងទាំងពីនៅអន្តជាតិអ្វីបើដូច្នេះក្តីប្រជាកសិករខ្មែរមួយចំនួននៅមិនទាន់យល់ដឹងអំពីការបង្កើតសម្ពន្ធស្រុកអង្គរកម្ពុជាក្នុងโกដៅដើម្បីពង្រីកការនាំចញ្ចអង្គរនិងដើម្បីលើកស្ទួយដល់ការផលិតស្រូវរបស់ពួកគេនៅឡើយទេលោកផលចន្ទធុលអាយុ33ឆ្នាំគឺជាកសិកររស់នៅក្នុងខេត្តកណ្ដាលលោកត្អូនត្អែថាតម្លៃស្រូវរបស់លោក ត្រូវពឹងបាយទាំងស្រុងលើការកំណត់ថ្លៃឈ្នួលរបស់ពួកឈ្មួញចាំនិយាយថាយើងយើងលក់ស្រូវវិញវាថោកហ ó វាអត់មានតូទាល់គ្នាតើវាអត់អត់ត្រូវនឹងអាយើងលក់វិញទៅសំខាន់កាមុនយើងស្រូវបានថ្លៃជាងណាឥឡូវ1គីឡូដូចធ្វើអ៊ីអែកាមុន1គីឡូយើងបាន1000 900 1000ជាងណាឥឡូវវាបានត្រឹម600 700ជាងទៅស្រីអែហ្នឹងសម្រាប់ស្រីអែឲ្យស្រូវប្រាំងណា ស្ត្រូវប្រាំងលើលេងលេងធ្វើអស់ហើយអ្នកអ្នកវាលូកអត់ចាញ់លោកផលចន្ទធុលមិនបានដឹងអំពីសារៈសំខាន់នៃការបង្កើតសហព័ន្ធស្រុកអង្គរកម្ពុជានោះទេប្រឡាក់ដោយពួកស្ទើពេញខ្លួនលោកចន្ទធុលអង្គុយលើភលស្រែតាមបណ្ដោយផ្លូវចលិច2លោកថ្លែងថាលោកហាក់មានសង្ឃឹមថាសហព័ន្ធឬក៏សមាគមแนะនាំអង្គរចេញពីកម្ពុជានឹងអាចជួយដល់កសិករខ្មែរបានឡើយឥឡូវហាងឯទៅណាក៏លឺស្អូនតែស្រើថោកស្រើខ្ញុំ បោះត្រូវខ្ញុំស្រូវប្រសាខ្ញុំຕົកដល់ឥឡូវមិនទាន់លក់ផងវាថោកពេកលោកគឿនតិតអាយុ45ឆ្នាំគឺជាកសិកររស់នៅក្នុងខេត្តព្រៃវែងក្រោយពេលធ្វើស្រែចម្ការផ្ទាល់ខ្លួនលោកបានដាល់ស៊ី chnul ភួសដីឲ្យកសិករដទៃទៀតអស់រយៈពេលចင်း5ឆ្នាំមកហើយអង្គុយសម្រាប់ក្រោមដាំព្រីងដែលស្ថិតនៅជိုင်းមកខាងនៃដីស្រែដែលបែកភួសលោកគឿនតិតពាក់អាវពណ៌ខៀវក្រម៉ៅនិងមួកស្រុកថ្នោតបានរស់ឧរឧទមថាក្រុមជួយក្នុងស្រុករបស់លោក បានមិនទាបតម្លាយស្រូវស្រាច់តាមអង្គើចិត្តបានថ្លៃស្អីវថ្លៃស្អីស្រូវមកគីឡូ7 800អញដាក់គេដាក់ឲ្យថ្លៃយើងខ្ញុំគេថ្លៃនេះសុំម៉េចយូររត់យើងអញ្ចឹងហើយរត់អញ្ចឹងមិនបុរត់យើងគេអំណត់ដល់គេឲ្យឲ្យប៉ុណ្្នឹងហ្នឹងយើងលុយតែបានថ្លៃហើយអញ្ចឹងចំណាញ់ណា700ចំណាញ់ស្អីឲ្យរੂតថ្លៃជីវៀតណាមក្រាន់បើអត់ទៀត បានទំលៃវ៉ាកតួផងស្រូវស្រុកខ្ញុំកសិករគ្រុគនេះថ្លែងចង់អោយសហព័ន្ធស្រូវអង្គរកម្ពុជាដែលធើបតែត្រូវបានបង្កើតឡើងចាត់វិធានការដើម្បីពង្រឹងទំលៃស្រូវអង្គររបស់កសិករខ្មែរទោះដល់យើងឃើញផ្សេងមកបានដល់ថាយើងគេជួយបានឬគេអត់គេជួយតែនិយាយតែថាវិញបាននៅ7 800វិញបាច់ជួយស្អីជួយអោយតែបានស្រូវឡើងថ្លៃវិញ យុបរដ្ឋអងចងងវិស័យកសិកម្មគឺជាផ្នែកមួយនៃឆ្អឹងខ្នងសេដ្ឋកិច្ចរបស់ប្រជាតីកម្ពុជាក៏ប៉ុន្តែវិស័យនេះស្ថនៅអន់ថយនៅឡើយកសិករកម្ពុជាផលិតស្រូវជាមធ្យមបានពី2ទៅ3តោនក្នុងមួយហិកតាប្រជាកសិករភាគច្រើននៅមិនទាន់មានលទ្ធភាពក្នុងការប្រើប្រាស់គ្រឿងយន្តក្នុងការបង្កបង្កើនផលនៅឡើយទេលោកសុកពុតិវុឌ្ឍប្រធានសហព័ន្ធស្រងអង្ករកម្ពុជាលើកឡើងថា គាត់តែមានយន្តការក្នុងការការពារតម្លៃផលិតផលស្រូវរបស់កសិករកម្ពុជាហើយដោយបានកសិករនឹងទទួលតម្លៃមិនបានអញ្ចឹងហើយបានខ្ញុំនិយាយថាវាគួរតែមានរបៀបរបបក្នុងការចែកចែកលេខតម្លៃទីផ្សារអន្តរជាតិមកយើងទីងធម្មតានេះវាចែកមិនពេកដើម្បីឲ្យកសិករមានចំណេញផងហើយតាមតាមយល់របស់ខ្ញុំល្អទៅដោយសារពីផ្សារក៏គិតគាត់ទាំងគាត់គិតអ្នកទាំងទាំងគាត់ថានំទាំងគិតគាត់ទាំងគាត់គិតអ្នកកសិករអញ្ចឹងវាអត់មានការទុកចិតមានទៅវិញមកអូ យោងតាមរបាយការណ៍ត្រួតពិនិត្យការអនុវត្តឯកសារគោលនយោបាយស្តីពីការជំរុញផលិតកម្មស្រូវក្នុងការនាំអង្ករចេញឆ្នាំ2010និងឆ្នាំ2011របស់រដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ថាប្រតិភពកម្ពុជាមានរោងចក្រម៉ាស៊ីនកិនស្រូវចំនួន20កន្លែងធំធំដែលមានសមត្ថភាពគ្រប់គ្រាន់ក្នុងការផលិតស្រូវអង្ករសម្រាប់នាំចេញក៏ប៉ុន្តែរោងចក្រម៉ាស៊ីនកិនស្រូវទាំងអស់នោះនៅមិនទាន់អាចផលិតស្រូវអង្ករឲ្យបានគ្រប់1លានតោនក្នុងមួយឆ្នាំសម្រាប់ការនាំចេញនៅឡើយទេ។ ប្រធានអគ្គលេខាធិការទីការរដ្ឋាភិបាលច្រកចិញ្ចោលតែមួយសម្រាប់ការបំពេញបែបបត់នរមង្កលចេញលោកហ៊ៀនវ៉ាន់ហូនថ្លែងថាការបង្កើតសហព័ន្ធស្រុកអង្គរកម្ពុជានឹងជួយជំរុញប្រតិកម្មនៃការនរមង្កលចេញពីកម្ពុជាបន្ថែមទៀតអើសហព័ន្ធសមាគមមានអីអញ្ចឹងណាការយើងចិត្តដាក់ចង់ឲ្យអង្គការមួយនេះមានកម្លាំងខាងជំនុំជឹងបានបំណងបានមានការរុះរើ រដ្ឋកិច្ចកម្មដឹកនាំដោយក្រសួងពាណិជ្ជកម្មដើម្បីជួយសម្រេចគោលនយោបាយបង្កើនផលិតកម្មធ្វើជាមួយការអភិវឌ្ឍក៏របស់វិស័យឯកជន។លោកកឹមសវុតគឺជាអតីតប្រធានសម្ព័ន្ធអ្នកនាំអង្គជាតិកម្ពុជាដែលเติบត្រូវបានច្របាច់បញ្ចូលគ្នាឲ្យស្ថិតក្នុងក្រមការគ្រប់គ្រងរបស់សហព័ន្ធស្រងអង្គកម្ពុជា។ហើយយើងពីមុនយើងមានសមាគមផ្សេងតផងតទៅ3ហើយមកតាមសម្ព័ន្ធសមាគមរបស់មិនគិនស្រូវ។ ការជ no ំនួយបណ្ដាពូននឹងពត់ចង់រូបរោងគ្នាទៅដើម្បីយើងធ្វើការចលគ្នាហើយនេះក៏ខ្ញុំគនត្រូលនោះទៅអញ្ចឹងពេលយើងរួមគ្នាទៅហើយយើងយកអ្នកប្រកែកប្រកែកមកជួយបច្ចេកយោបល់ព្រោះបើយើងមិនអញ្ចឹងធ្វើការងារគ្មានខ្លួនទៅជួងថាវាទៅវាជាប់តាមនេះយោងតាមរបាយការណ៍របស់លេខាធិការដ្ឋានចក្រចិញ្ចោលតែមួយកម្ពុជាបាននាំអង្គរចេញចំនួនចិត្ត38000តោនកាលពីឆ្នាំ2013អង្គរទាំងនោះ ត្រូវបានទៅលក់ក្នុងទ្វីបបរ៉ុបចិននិងសហរដ្ឋអាមេរិកជាដើមលោកសុកពុទ្ធិវឌ្ឍថ្លែងថាមានការងាយជាច្រើនផ្សេងទៀតសម្រាប់កម្ពុជាដើម្បីអាចសម្រេចគោលដៅនៃការនាំបង្កកចេញឲ្យបានមួយលានតោនក្នុងមួយឆ្នាំនៅឆ្នាំ2015ខាងមុខក៏ប៉ុន្តែលោកថ្លែងថាបើទោះបីជាកម្ពុជានឹងមិនតន់អាចដល់ដល់កម្រិតនោះនៅឆ្នាំក្រោយយ៉ាងណាក្ដីកម្ពុជាក៏នឹងអាចប្រកបចេដល់ដល់កម្រិតមួយនៅក្បែរនោះដែររាយការណ៍ពីខេត្តកណ្ដាលខ្ញុំសុយហ៊ីមកាមេរ៉ា VOA of America the way ប្រតិអាលម៉ង់បានបណ្ដេញភ្នាក់ងារស៊ើបការសម្ងាត់កម្ពុលរបស់សហរដ្ឋអាមេរិកចេញពីប្រទេសក្រោយពីជំនឿជាតិអាលម៉ង់ពីរអ្នកត្រូវបានស៊ើបអង្កេតពីបတ်ផ្ដាល់ព័ត៌មានសម្ងាត់មកឲ្យសហរដ្ឋអាមេរិកលោកアルペ சன் រៀបការអំពីរឿងនេះពីទីក្រុងឡុងលោកប៊ិនស៊ីសវណ្ណសូមជូនសេចក្តីប្រាយសម្រួលដូចតទៅមេដឹកនាំគណៈកម្មការត្រួតពិនិត្យនៃសភាអាលម៉ង់ គឺលោក Clement Beninger បានបញ្ជាក់ថាការស្រាវជ្រាវនេះធ្វើឡើងក្រោយពីមានកិច្ចប្រជុំមិនតាន់មួយក្នុងរដ្ឋាភិបាលហាត់និរតិនលោក Beninger និយាយថាការស្រាវជ្រាវនេះធ្វើឡើងជាការឆ្លើយតបនឹងអ្វីដែលលោកហៅថាកង្វះិច្ចសហការជាបន្តក្នុងការស៊ើបអង្កេតអំពីការចោទប្រកាន់ជាច្រើនដែលមានតាំងពីឆ្នាំទៅ លោកប៉ាដេងហ្គើប្រហែលជានិយាយយោងដល់ការលាតតាំងដែលថាទីភ្នាក់ងារសន្តិសុខជាតិសហរដ្ឋអាមេរិកធ្វើសកម្មភាពចារកម្មលើអតីតការបដិ័យរបស់ប្រទេសហឡង់ជាងមួយទូសវត្តមកហើយការបថ្ៃពុតបលីសហឡង់បានចូលឆែកឆេរផ្ទះរបស់បុរសម្នាក់ដែលគេសង្ស័យថាធ្វើការជាមួយបੰដាញសើបការសងាត់របស់សហរដ្ឋអាមេរិកបੰដាញពោរដើមក្នុងស្រុកផ្សាយថាបុរសនោះធ្វើការក្នុងកងតពអាឡង់កាលពីសប្តាហ៍មុន ບໍລິຫານចាប់ខ្លួនបរោះជនជាតិអាលម៉ង់ម្នាក់ដែលបំរើការជាភ្នាក់ងារស៊ើបការដែលគេជឿថាបានលួចឯកសារសម្ងាត់ជាង200ឲ្យសហរដ្ឋអាមេរិកលោកហាន់គុនណានីនាយកផ្នែកស្រាវជ្រាវនៃក្រមបក្សអាឺរ៉ុបស្ដីពីតំណែងតំណងការបរទេស European Consul on Foreign Relation និយាយថាសកម្មភាពចារកម្មនេះຖືឲ្យមានការភ័ន្តអល់យ៉ាងខ្លាំងក្នុងចំណោមជនជាតិអាលម៉ង់ that you hear all the time in berlin is that we understand that you spy on china and on russia but we don't know that day day over and over and and the german language why that the chinese military says that they are spying on the diplomatic service of china and of russia but they also move that that why the united states spy on the diplomatic service of the commonwealth the german intelligence usually says that it may have a diplomatic service of the commonwealth further in the next month is that the catalan has a collapse នាយសៃអែនជេឡាមើគែលអធិការបដិអលឡម៉ង់និយាយនៅថ្ងៃប្រហស្នេះថាប្រទេសអាលឡម៉ង់និងសហរដ្ឋអាមេរិកគឺខុសគ្នាខ្លាំងណាស់ទាក់ទងនឹងរបៀបធ្វើការស៊ើបការសងកាត់លោកគុណណានីនិយាយថាសហរដ្ឋអាមេរិកធ្វើចលកម្មលើប្រទេសអាលឡម៉ង់មួយផ្នែកគឺដោយសារប្រទេសនេះបានប្រកាន់ចំហឯករាជ្យច្រើនជាងមុនសម្រាប់បញ្ហានយោបាយការប្រទេសហើយមិនធ្វើតាមការណែនាំរបស់សហរដ្ឋអាមេរិកដោយដែលប្រទេសនេះធ្វើតាមអំឡុងសម័យសង្គ្រាមត្រជាក់នោះទេលោកលើកឧទាហរណ៍ ដោយជាជំហររបស់អាល្លឺម៉ង់ប្រឆានការដឹកនាំរបស់สหรัฐអាមេរិកលុកលួយប្រទេសអ៊ីរ៉ាក់និងការដែលប្រទេសអាល្លឺម៉ង់មានការប្រយុទ្ធប្រយែងច្រើនឡើងក្នុងការឆ្លើយតបនឹងការលុកលួយរបស់រុស្ស៊ីនៅទីក្រុងក្រៃមៀលោកគុនណានីនិយាយថាប្រទេសអាល្លឺម៉ង់ដែលជាប្រទេសមានសេដ្ឋកិច្ចខ្លាំងបំផុតនៅអឺរ៉ុបកំពុងធ្វើដំណើរតាមផ្លូវសម្រាប់អនាគតរបស់ខ្លួនតទៅ ខ្ញុំគិតថានឹងមានភាពស្គស្ស្ងានច្រើនឡើងៗក្នុងនយោបាយការបរទេសដូច្នេះប្រទេសអាលម៉ង់មិនមែនជាសមាជិកនៃអង្គការលោកតុងនិងរដ្ឋជាសមាជិកសហភាពអឺរ៉ុបទាំងស្រុងទេអាលម៉ង់នឹងមានតំណែងជាបន្តคลាស់ៗហើយក្នុងករណីខ្លះអាលម៉ង់នឹងមិនជាប់ខ្លួនដោយស្ way ប្រវត្តិជាមួយដៃគូលោកខាងលិចទេ នៅឯវេទិកាក្រុមសិក្សាអឺរ៉ុប1ហៅថា Open Europe ដែលមានមូលដ្ឋាននៅទីក្រុងឡុងលោក Powell Swiftwicky និយាយថាប្រតិកម្មដកខ្លាំងពីប្រទេសអាល្លឺម៉ង់អាចនឹងជំរុញឲ្យสหរដ្ឋអាមេរិកពិចារណាឡើងវិញអំពីរបៀបសើបការសម្ងាត់របស់ខ្លួន From the perspective they see it as a relatively cost free option although ត <coughs> ាមទស្សនៈរបស់អាមេរិកអាមេរិកអាចមើលឃើញថានេះជាជំរុញដែលស្ទើរតែមិនចំណាយអ្វីសោះ តៃយ៉ាណាកដៃអាមេរិកប្រហែលជានឹងទៅគិតគូរឡើងវិញអាមេរិកយល់ថាប្រទេសអាល្លឺម៉ង់នៅតែជាប្រទេសសំខាន់ណាស់អាមេរិកប្រហែលជាគិតថាជាការសំខាន់ដែលខ្លួនត្រូវដឹងថាតើរដ្ឋាភិបាលអាល្លឺម៉ង់គិតយ៉ាងណាជាពិសេសបញ្ហាទំនាក់ទំនងនឹងប្រទេសរុស្ស៊ីនោះមន្ត្រីស្ថានទូតសហរដ្ឋអាមេរិកនៅទីក្រុងបែកឡាំងបានបដិសេធមិនធ្វើអត្ថាធិប្បាយទេជាពិសេសតើទៅនឹងការបណ្ឌិញមន្ត្រីសើបការសម្ងាត់របស់អាមេរិកចេញពីប្រទេសអាល្លឺម៉ង់ ពន្តែបានអះអាងថាទំនាក់ទំនងសន្តិសុខរវាងសហរដ្ឋអាមេរិកនិងអាល្លឺម៉ង់នៅតែជាកត្តាសំខាន់ណាស់ហើយវារក្សាសុវត្ថិភាពរបស់អាល្លឺម៉ង់និងអាមេរិកសេចក្តីថ្លែងការណ៍របស់ស្ថានទូតអាមេរិកនិយាយថាជារឿងសំខាន់ណាស់ដែលសហប្រតបត្តិការជិតស្និទ្ធរវាងសហរដ្ឋអាមេរិកនិងអាល្លឺម៉ង់នៅតែបន្តក្នុងក្របវិស័យទាំងអស់ លោកប្រធានាធិបតីสหរដ្ឋអាមេរិក Barack Obama បានធ្វើដំណើរតាមយន្តហោះទៅកាន់រដ្ឋ Texas កាលពីថ្ងៃពុធហើយបានជួបជាមួយអភិបាលរដ្ឋ Rick Perry ហើយនិងសមាជិកអង្គការសាសនាដែលកំពុងផ្តល់ជំនួយមនុស្សធម៌ដល់ជនអន្តោប្រវេសន៍ក្មេងៗនៅតាមបណ្តោយព្រំដែនរបស់រដ្ឋនេះជាមួយប្រទេស Mexico លោកប្រធានាធិបតីបានចារណចូលការិះគន់មកពីគ្រប់ទិសទីដែលថាលោកមិនបានដាក់បញ្ចូល ការឈប់សម្ចតនៅព្រំដែនខណៈដែលលោកថាត់នៅក្នុងរដ្ឋ Texas ហើយលោកបានជំរុញឲ្យសភាផ្ដល់ថាវិកាដែលត្រូវការដើម្បីដោះស្រាយបញ្ហាជនអន្តោប្រវេសន៍ខុសច្បាប់ដ៏ច្រើននៅពេលថ្មីថ្មីនេះអ្នកឆ្លើយឆ្លងព័ត៌មានរបស់ VOA Greg Flackers រាយការណ៍អំពីរឿងនេះពីការិយាល័យរបស់យើងនៅក្រុង Houston រដ្ឋ Texas លោកជិងពូចិនជូនសេចក្តីប្រាយសរុបដូចតទៅ លោកប្រធានាធិបតីអូបាម៉ាបានអញ្ជើញទៅដល់រដ្ឋតិចសានៅពេលដែលពួកគណៈបកសាធារណរដ្ឋនៅក្នុងសហភាពហើយសូមបីតែសមាជិកខ្លះនៃគណៈបកប្រជាធិបតីផ្ទាល់របស់លោកប្រធានាធិបតីបានជំរុញឲ្យលោកទៅធ្វើទស្សនកិច្ចព្រំដែនមិចស៊ីក។ក្នុងប្រមាណខែថ្មីថ្មីនេះព្រំដែនរដ្ឋតិចសាត្រូវបានរៀបតបដោយជនអន្តោប្រវេសន៍រាប់ម៉ឺននាក់មកពីតំបន់អាមេរិកកណ្ដាលភាគច្រើនជាកូនក្មេង។លោកប្រធានាធិបតីបានចរចាដំណើរបិពេញទស្សនកិច្ចផ្ទាល់ខ្លួនទៅកាន់ព្រំដែន។ តាមពាកសំដីរបស់លោកថាគ្រាន់តែជាឱកាសដើម្បី othor រុះហើយបាននិយាយទៀតថាពួកមន្ត្រីមកពីរដ្ឋាភិបាលរបស់លោកបានធ្វើដំណើរជាច្រើនដងទៅកាន់ទីនោះហើយហើយបានធ្វើការវិនិច្ឆ័យស្ថានភាពនោះរួចហើយហើយបានដឹងពីអ្វីដែលចាំបាច់ត្រូវធ្វើ Those who say I should visit the border when you ask them ណែលាយនិយាយថាខ្ញុំគួរតែទៅបំពេញទស្សនកិច្ចព្រំដែននៅពេលដែលអស់លោកแนะសູ່ពួកគេអំពីអ្វីដែលខ្ញុំត្រូវធ្វើនោះ ពូកែកំពុងផ្ដល់ឲ្យយើងនូវសំណើដែលមាននៅក្នុងសេចក្តីព្រៀងច្បាប់ដែលខ្ញុំបានបញ្ជូនទៅកាន់សាភ ীয় រួចហើយ សេចក្តីព្រៀងច្បាប់បន្ទាយមដែលលោកប្រធាននាយធិបតីបានបញ្ជូនទៅកាន់សុភាស្វះស្វាញ់រោគថវិការក្នុងក្រីអសនចំនួន3700លានដុល្លារសម្រាប់មជ្ឈមណ្ឌលខុមឃាងចៅក្រមចរន្តថែមទៀតដើម្បីពនលឿននីតិវិធីបញ្ជូនជនអន្តោប្រវេសន៍ទៅវិញឲ្យបានឆាប់រហ័សដែលมันមានការអាងត្រឹមទៅតាមច្បាប់ដើម្បីទទួលបានឋានៈជាជនភៀសខ្លួនហើយនឹងធ្វើឲ្យប្រសើរឡើងនៃការប្រតិបត្តិច្បាប់នៅតាមបណ្ដីព្រំដែន ក៏ប៉ុន្តែពួកអ្នករិទ្ធគុណដូចជាលោក John Konnen សមាជិកពុទ្ធសភាខាងគណៈបក្សសាធារណរដ្ឋរបស់រដ្ឋថៃសាសបាននិយាយយ៉ាងទទូចថាពួកគេនឹងមិនធ្វើទៅតាមសំណើទេរហូតដល់តែប្រធាននាយដ្ឋប្ដីទៅព្រំដែន។ញ៉ាំជឿថាទោះតែលោកប្រធាននាយដ្ឋប្ដីឃើញផ្ដន់នឹងផ្នែកទៅលោកនឹងប្រុងប្រៀបខ្លួន។ ហើយយើងនឹងប្រុងប្រៀបខ្លួនជាស្រេចដើម្បីអង្គយិនឹងធ្វើការជាមួយគ្នាតាមរយៈសម្နာដែលលោកប្រធានទេពតីបានបញ្ជូនមកឲ្យយើងហើយគិតថាតើយើងអាចដោះស្រាយបញ្ហានេះតាមរបៀបណានៅក្នុងជំនួបរបស់លោកជាមួយលោករិចភេរីអភិបាលរដ្ឋតិចសះដែលជាគណៈបកសាធនៈរដ្ឋដែរនោះហើយអាចជាបេក្ខជនដើម្បីឲ្យបានទទួលការតែងតាំងនៅក្នុងគណៈបករបស់លោកសម្រាប់ដំណែងប្រធានទេពតីនៅឆ្នាំ2016 លោកប្រធានាធិបតីអូបាម៉ាមានប្រសាសន៍ថាលោកបានយកស្រាវជ្រាវទៅនឹងការព្រួយកង្វល់ទាំងអស់ដែលត្រូវបានលើកឡើងដោយលោកអភិបាលរដ្ឋលោកប្រធានាធិបតីមានប្រសាសន៍ទៀតថាដំណោះស្រ័យនឹងមានប្រセンបាសភីអនុម័តសំណើសំប្រាក់បន្តែមនោះលោកប្រធានាធិបតីបាននិយាយបន្តទៀតថាលោកបានសុំឲ្យលោកអភិបាលរដ្ឋប្រើប្រាស់អធិបតេយ្យរបស់លោកជាមួយគណៈប្រតិភូរដ្ឋតិចសាសដើម្បីឲ្យសេចក្តីព្រៀងច្បាប់សំប្រាក់បន្តែមបានទទួលការអនុម័តឲ្យបានឆាប់រហ័ស ការប៉ុន្តែពួកម न्त्री រដ្ឋាភិបាលរបស់លោកអូបាម៉ានិងពួកអ្នកសង្កេតការណ៍អេក្រិចនៅក្នុងតំបន់អាមេរិកកណ្ដាលនិយាយថាភាពក្រីក្រនៃការភ័យខ្លាចនៅឯអង្គរហ ংস ាមកពីក្រុមអន្តពីលជួញដូរថ្នាំញៀនបានធ្វើឲ្យឪពុកមាតាជាច្រើនបញ្ជូនកូនរបស់ខ្លួនទៅកាន់អាមេរិកខាងជើងដើម្បីស្វែងស្វែងរោគសវត្តភាពលោកប្រធានាធិបតីបានបញ្ជូនលោកអនុប្រធានាធិបតីជូបៃដិនឲ្យនឹងម न्त्री ផ្សេងផ្សេងទៀតទៅកាន់តំបន់អាមេរិកកណ្ដាលដើម្បីពិភាក្សារោគមជ្ឈបាលនេះដោះស្រាយបញ្ហានេះ រដ្ឋនានានិងទីតីមេត្រីនៅក្នុងកម្មវិធីផ្សាយ30នាទីទី2នៅក្រៅព័ត៌មានអន្តរជាតិពុស្ដាយើងខ្ញុំមានសេចក្តីរាយការណ៍អំពីការវិភាក្សារវាងបុគ្គលិក VOA កាមេរ៉ាភាសាស្ដីអំពីចំណុចខ្លាំងនិងចំណុចខ្សោយខ្លះៗរបស់ក្រមកិលាបាល់ទាត់នៃប្រទេសអាឡម៉ង់និងអាកសង់ទីនដែលត្រូវចូលប្រកួតប្រដាល់ប្រត់យកពានពិភពលោកនៅថ្ងៃអាទិត្យនេះលោកអ្នកនាងនឹងបានស្ដាប់ការវិភាក្សាវាយតម្លៃនេះនៅក្នុងពេលប្រមាណនាទីខាងមុខ ជាដំបូងលោកសុកខេមរ៉ាសូមជួនចំណងជើងនៃព័ត៌មានសំខាន់សំខាន់លើកទី2ជប៉ុនស្វាហ្វស្វែងរកការចរចាជាមួយចិននៅក្នុងកិច្ចប្រជុំកម្ពូលខែវិច្ឆិកាខាងមុខជនសង្ស័យថាជាអ្នកចំនួនគ្រឿងញៀនត្រូវបញ្ជូនមកកាន់សាររដ្ឋអមរិករដ្ឋមន្ត្រីការបរទេសអាលម៉ង់នឹងជួបជាមួយនឹងលោករដ្ឋមន្ត្រីការបរទេសសាររដ្ឋអមរិកចនឃូរីអំពីបញ្ហាការឆ្លប់យកការសម្ងាត់ តតានេះលោកសុកខេមរាសូមជួនព័ត៌មានអន្តរជាតិពុស្ដាលេខទី2សូមជើញលោកខេមរាបាទបាទសូមអរគុណលោកកាយ៉ានអ្នកនាំពាក្យជាន់ខ្ពស់របស់រដ្ឋាភិបាលជប៉ុនបាននិយាយនៅថ្ងៃសុកនេះថាកិច្ចប្រជុំកម្ពុលតំបន់អាស៊ីនៅក្នុងទីក្រុងបេកាំងនៅខែវិច្ឆិកាខាងមុខនេះអាចជាឱកាសល្អមួយសម្រាប់ក្រុមមេដឹកនាំជប៉ុននិងចិនជួបពិភាក្សាគ្នាជាលើកដំបូងដែលមិនធ្លាប់មានពីមុនតាក់ទងទៅនឹងបញ្ហាតំណាក់តំណងល្អអកកករវាងប្រទេសទាំងពីរ និយុខខតតកាលៃយូស៊ី ஹை ដេស៊ូកាថ្លែងថាកិច្ចប្រជុំអំពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចតំបន់អាស៊ីប៉ាស៊ីហ្វិកអាចផ្តល់បរិយាកាសដោយផ្ទាល់សម្រាប់លោកនាយករដ្ឋមន្ត្រីជប៉ុនស៊ិនស៊ូអាបេនិងប្រធានាធិបតីចិនស៊ីជីងពីងដើម្បីជួបគ្នាក្រៅពីកិច្ចប្រជុំនោះប្រទេសចិននិងជប៉ុនមានចំនួនរ៉ាំរ៉ៃរឿងបូរណភាពដែនដីនៅភៀកខាងកាតប្រទេសចិន ក្រុងពេកាំងនឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំប្រចាំឆ្នាំជាមួយនឹងក្រុមសមាជិក21ប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់នៅខែវិច្ឆិកាខាងមុខជនសង្ស័យថាជាមេដឹកនាំក្រុមអ ுக ្រិតជនជួញដូរគ្រឿងញៀនស៊ីណ ালো មានមូលដ្ឋាននៅក្នុងប្រទេសមិកស៊ិកមេញ៉ត្រូវបានបញ្ជូនពីប្រទេសហូឡង់មកកាន់สหរដ្ឋអាមេរិកហើយក្រុមអាញាធិបតេយ្យสหរដ្ឋអាមេរិកនិយាយថាហូសេ Rodrigo Achiga Gambao បានមកដល់រដ្ឋ California ក្នុងក្រុង San Diego កាលពីថ្ងៃពុះហើយត្រូវគេបញ្ជូនទៅឃុំនៅនៅក្នុងគុកពីបទចោទប្រកាន់ថាប្រពន្ធទៅនឹងការចាយចាយនិងនាំចូលវត្ថុហាមឃាត់ជនសង្ស័យនេះត្រូវគេដឹងថាជាអ្នកទទួលខុសត្រូវផ្នែកការផ្ដល់សន្តិសុខសម្រាប់ការដឹកជញ្ជូនគ្រឿងញៀនតាមកប៉ាល់និងអនុវត្តប្រតិបត្តិការច្បាប់នេះនានាយោងតាមឯកសារបច្ចុប្បន្ន Arigaga Gambao ត្រូវគេស្គាល់ថាជាមេដឹកនាំជាន់ខ្ពស់នៅក្នុងក្រមអ ுக ្រិតជនជួយដោះគ្រងញៀន Sinaloa មានមូលដ្ឋាននៅក្នុងប្រទេស Mexico រដ្ឋមន្ត្រីក្រសួងការបរទេសអាល្លឺម៉ង់និងជម្រាបលោក John Kerry រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកនៅក្នុងកិច្ចប្រជុំនៅចុងសប្តាហ៍នេះថាក្រុងបាក់ឡាំងចង់បង្កើនតំណែងទំនង់មិត្តភាពរវាងប្រទេសទាំងពីរឡើងវិញឈលលើមូលដ្ឋាននៃភាពស្មោះត្រង់ការបញ្ជាក់យ៉ាងដូចនេះក្រោយពីអាល្លឺម៉ង់បានសុំឲ្យមន្ត្រីស៊ើបការសម្ងាត់ជាន់ខ្ពស់របស់សហរដ្ឋអាមេរិកចាកចេញពីប្រទេសខ្លួន។ លោករដ្ឋមន្ត្រីការប៊ូទេអាឡម៉ង់ Frank <Sanly> Walter Steinmeier ថ្លែងថាការសម្រេចចាត់ការពីថ្ងៃពុះដើម្បីឲ្យមន្ត្រីស៊ើបការសម្ងាត់ប្រចាំស្ថានទូតសាររដ្ឋអាមេរិកក្នុងក្រុងបែឡាំងចាក់ចេញពីប្រទេសនេះគឺជាការសម្រេចចាត់ត្រឹមត្រូវនិងជាជំហានចាំបាច់ឲ្យនឹងជាប្រតិកម្មសមរម្យចំពោះការរំលោភសេចក្តីទុកចិត្តដែលបានកើតឡើងអាឡម៉ង់បង្ហាញការមិនសប្បាយចិត្តចំពោះសាររដ្ឋអាមេរិកនៅក្នុងការជួលមន្ត្រីចារកម្មរបស់ខ្លួនពីរនាក់បន្ថែមពីលើ សេចក្តីរាយការណ៍អំពីការលួចថតការសន្ទនាតាមទូរស័ព្ទរបស់អធិការប្រដ័យអាឡម៉ងអាន់ជេឡាម៉ាកែលផងដែរ ការផ្ទុះអូស្មန်កះនៅក្នុង항ដុតនំមួយកន្លែងនៅភ្នាក់នរដីប្រទេសតូគីបានសម្លាប់មនុស្សម្នេញនិងរបួស36នាក់នៅថ្ងៃសុកនេះនេះជាការបញ្ជាក់របស់ទីភ្នាក់ងារគ្រប់គ្រងកិច្ចការសង្គ្រោះបន្ទាន់របស់ប្រទេសការផ្ទុះនេះបានកើតឡើងនៅជាន់ផ្ទាល់ដីនៅក្នុងអគារ7ជាន់នៃមជ្ឈមណ្ឌលពាណិជ្ជកម្ម Kroneninsel អាញាធោអះអង្ថាការផ្ទុះនេះកើតឡើងដោយសារផ្ទុះធុង gas ដាំស្លមនុស្ស3នាក់ត្រូវរងរបួសធ្ងន់រួមទាំងស្ត្រីមានផ្ទៃពោះម្នាក់ផងដែរអ្នករងរបួសប្រុសផ្សេងទៀតភៀកច្រើនជាអ្នកដើកាត់ទីនោះវីដេអូពីកន្លែងកាត់ហេតបានបង្ហាញថាក្រុមអ្នកជួយសង្គ្រោះរថយន្តសង្គ្រោះបន្តបានទៅដល់កន្លែងកាត់ហេតដែលមានការបាក់បែកនោះភ្លាមភ្លាម លោកអ្នកកំពុងស្តាប់ VOE បទចុះសំឡេងសារព័ត៌មានអាមេរិកដែលផ្សាយបន្តផ្ទាល់ពីរដ្ឋធានី Washington លោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានគីមូនបានតែងតាំងអ្នកការទូតជើងចាស់ Stefan de Mistura ជាបេសកជនថ្មីសម្រាប់ប្រទេសសេរីដែលមានសង្គ្រាមស៊ីវិលបន្តរយៈពេល4ឆ្នាំមកហើយនោះ លោកស្តាហ្វានដេមីស្ទូរ៉ាមានដើមកំណើតជនជាតិសុយអែតបានចំណាយពេល30ឆ្នាំរបស់លោកជាអ្នកការទូតប្រចាំអង្គការសហប្រជាជាតិរួមទាំងក្នុងតំបន់ប្រទីនបតុងផងដែរក្នុងនោះរួមទាំងប្រទេសអាហ្គានីស្ថានទៀតផង while listening to the voice of america washington dc ក្រុមកីឡាករជំនឿចិត្តរបស់ប្រទេសអាឡម៉ងនិងអកសង់ទីនបានប្រកួតផ្ដាច់ព្រ័ត្រយកពានរង្វាន់បាល់ទាត់ពិភពលោកនៅទីក្រុងរីយ៉ូដាណេអរ៉ូប្រទេសប្រេស៊ីលនៅថ្ងៃអាទិត្យទី13វិលីង3រោសៀលតាមម៉ោងនៅរដ្ឋធានី Washington ត្រូវនឹងម៉ោង2ព្រឹកថ្ងៃច័ន្ទនៅប្រទេសកម្ពុជា លោកសង្ខសភាបានពិភាក្សាជាមួយខ្ញុំហើយនឹងលោកអឹមសធិរិតនៃ VOA កាមេរ៉ាភាសាអំពីព័ត៌មានចុងក្រោយតាក់ទងនឹងការប្រកួតផ្ដាច់ព្រ័ត្រនេះមានសក្តានុពលជាអាចដូចតទៅបាទលោកកាយ៉ាននៅក្រៅការប្រកួតរវាងអាសង់ទីននិងហូឡង់ហ្នឹងឥឡូវយើងដឹងថាអ្នកណាដែលបានទៅបន្តទៀតអីអញ្ចឹងនៅថ្ងៃសៅរ៍នេះមានការប្រកួតអ្វីដែរបាទបាទលោកសភាថ្ងៃសៅរ៍នេះគឺមានការប្រកួតរវាងក្រុមកីឡាប្រទេសប្រេស៊ីលហើយនិងប្រទេសហូឡង់ ដើម្បីយកអ្នកឈ្នះលេខ3នៅក្នុងការដណ្ដើមពានពិភពលោកឆ្នាំ2014នេះហើយនឹងប្រព្រឹត្តធ្វើនៅវេលាម៉ោង3ព្រឹលនៅថ្ងៃអាទិត្យតាមម៉ោងនៅប្រទេសកម្ពុជានៅទីក្រុងប្រេស៊ីលីយ៉ាបាទហើយតើមើលក្រុមណាដែលនឹងបានលេខ3បាទបាទតាមខ្ញុំពីនិតមើលទៅរវិងការប្រកួតពីរចុងក្រោយពាក់កណ្ដាលផ្ដាច់ព្រាត់នឹង គឺថាប្រទេសហូឡង់ខ្ញុំមើលឃើញថាមុខជានឹងមានព្រៀបលើប្រទេសប្រេស៊ីលហើយពីព្រោះប្រេស៊ីលដូចជាលេងជាមួយប្រទេសអាល្លឺម៉ង់នឹងមិនបានលេងល្អតាមសមត្ថភាពរបស់ខ្លួនបាទបាទខ្ញុំដូចជាយល់ស្របគឺប្រេស៊ីលដូចជាហាក់បីដូចមានការបាក់ស្បាត់នឹងអាល្លឺម៉ង់ខ្លាំងមែនតើហើយអាល្លឺម៉ង់បានចូលដល់វគ្គផ្ដាច់ព្រាត់ជាមួយនឹងអាសង់ទីនហើយនៅពេលនេះខ្ញុំចង់សួរលោក MC រិតម្ដងចំពោះការប្រកួតផ្ដាច់ព្រាត់ថ្ងៃអាទិត្យនេះតើ ក្រុមណាមានប្រពៃទៀងបាទខ្ញុំសូមជម្រាបលោកសំសភាថាគោលដូចជាប្រចាំដែរថាការជួបគ្នានេះគឺជាការជួបគ្នាលើកទី3រវាងក្របាទអាឡម៉ងនិងក្របាទអាសង់ទីនដែលការជួបគ្នាលើកទី1គឺនៅឆ្នាំ1986 គឺប្រទេសអាសង់ទីនបានទទួលជាជំនះដោយបាតពិន្ទុ3ទល់2ដោយលោកមារ៉ាដូណាជាអ្នកនាំអមមានជាជំនះនេះ4ឆ្នាំក្រោយមកអាឡម៉ងសងសឹកវិញគឺនៅឆ្នាំ1990ហ្នឹងគឺថាអាឡម៉ងសុតចូល1គ្រាប់1គ្រាប់ទល់នឹង0ហើយលោកនេះគឺជាការប្រកួតដែលគួរឲ្យចាប់អារម្មណ៍មែនទែនហើយខ្ញុំមុននឹងខ្ញុំនិយាយបន្ថែមខ្ញុំចង់ជម្រាបជូនពីប្រវត្តិខ្លះខ្លះថាអាឡម៉ងបានចូលប្រកួតកីឡាបាល់ទាត់ពិភពលោកនឹងចំនួន18ដង ហើយមកដល់វែកបដាច់ព្រាត់ចំនួន8ដងហើយបានទទួលជាជំនះបានតែ3ដងទេហើយចំណាយអហ្សង់ទីនបាន16ដងហើយមកដល់វែកបដាច់ព្រាត់គឺ5ដងហើយទទួលបានជាជំនះ2ដងបាទបាទឥឡូវបើអាយទៅលើការប្រគួតពាក់កណ្ដាលបដាច់ព្រាត់ក្នុងពេលថ្មីថ្មីនេះតើមើលទៅក្រុមពីរនឹងមានភាពជឿជាក់បាទក្នុងការប្រគួតបដាច់ព្រាត់ បាទមុននឹងខ្ញុំនិយាយថាមួយណាមានប្រៀបជាងបើតាមការវិភាគរបស់អ្នកជំនាញបាទតាត់ពិភពលោកតំបងគីពិភពអំពីអ្នកចំទីអ្នកចំទីអាលម៉ង់ដែលគាត់ធំដឹងក្តីនៅប្រទេសពិសិលគាត់គឺត្រូវបានចាត់ទុកថាជាអ្នកចំទីកម្ពុជានៅក្នុងពិភពលោក ហើយនឹងចំណែកឯអ្នកចំទីរបស់ប្រេស៊ីលគាត់เติบតៃនឹងចូលមកលេងទេប៉ុន្តែគាត់បានទទួលស្នាដៃល្អនៅពេលដែលគាត់ចំទីចុងក្រោយដែលបានសងគ្រូបាល់ដល់ដល់ទីហើយបាននំក្រុមរបស់គាត់នឹងចូលមកដល់វគ្គប្រេចប្រាត់ហើយបើតាមអ្នកវិភាកថាអ្នកដែលទទួលគុណសម្បត្តិច្រើនជាងហ្នឹងគឺខាងអាឡម៉ងអាឡម៉ងមានប្រៀបជាងហើយចំណែកឯខ្សែការពារវិញខ្សែប្រកាពាអ្នកវិភាកក៏គិតថា ឯខាងអាឡម៉ងហ្នឹងគឺមានប្រៀបជាងដែរខ្សែការពារគឺថាបូកាយជាងខាងអាសង់ទីនទៅបើជាអាសង់ទីនចុងក្រោយនេះប្រគួតវគ្គគេហៅវគ្គជំរុះហ្នឹងគឺការពារបានល្អមិនឲ្យមានបាល់ណាចូលក្ដៅតែប៉ុន្តែខាងអាឡម៉ងអ្នកវិភាគនៅតែគិតថាខាងអាឡម៉ងហ្នឹងមានប្រៀបជាងដែរហើយចំណែកខ្សែបម្រើខ្សែបម្រើរបស់អាឡម៉ងជាពិសេសលោកតូនីគ្រូសគឺត្រូវបានចាត់ទុកថាជាអ្នកបូកាយជាងគេហើយនឹងលោកគ្រូសេដែលឥឡូវនេះ គាត់ប umbai តកកម្មនេះគឺថារហូតដល់16គ្រាប់មកតទចូលនៅក្នុងនៅក្នុងការប្រកួតបាល់ទាត់ពិភពលោកនឹងគឺថាមិនដែលមានបัญหาធ្វើបានទេអញ្ចឹងបើសិនជាប្រៀបធៀបទៅអ្នកវិភាគក៏គិតថាខ្សែបម្រើហ្នឹងគឺខាងអាលម៉ង់មានភាពជាងដែរហើយចំពោះខ្សែប្រយុទ្ធខ្សែប្រយុទ្ធយងដឹងថាខាង ប្រទេសអសង់ទីនមានលោកលៃណែលមេស៊ីដែលលោកត្រូវបានគេចាត់ទុកថាជាកីឡាករប្រចាំឆ្នាំ4ឆ្នាំជាប់ៗគ្នានៅក្នុងពិភពលោកដែលពូកែជាងគេហ្នឹងហើយនឹងគេព្រាបធៀបនឹងជាមួយនឹងខ្លូសេ របស់អាលម៉ង់ដែរអញ្ចឹងគេគិតថាປີនឹងទូបីជាខាងលោកក្លូសេហ្នឹងគាត់ទាត់បាល់បានច្រើនជាងគេក៏ដោយអ្នកវិភាគនៅតែគិតថាខាងអាសង់ទៀតនឹងមានភាពជាងដៃសារតែលោកមេស៊ីហ្នឹងគឺប្រាកដណាស់នៅក្នុងភាពរបស់បាទលោកលោកកាយមានអីបន្ថែមទេតើត້ອງរឿងក្រុមដែលមានការលេងស្រស់គ្នាហើយនឹងក្រុមដែលមានតារាអីដែលល្បីបាទក្នុងការទាត់បាទខ្ញុំសង្កេតឃើញថាពេលមុនចូលប្រកួតអយកពៀនពិភពលោកឆ្នាំ2014នេះប្រទេសអាលម៉ង់ អ yeah. <may–> ើភៀកច្រើនលេងលបែងដោយថាទាត់បាល់ pl ောင်းឆ្ងាយបាទដល់ចាប់ផ្ដើមអាណិកាប្រកួតយកពានពិភពលោកនេះឃើញថាប្រទេសអាលម៉ង់បានបដូកលល្បិចរបស់ខ្លួនបាទបាទអឺខ្ញុំយល់ថានៅពេលនឹងហើយដែលអាលម៉ង់ដូចថាមានព្រៀបក្នុងការអាចផ្លាស់បដូយុទ្ធសាស្ត្ររបស់ខ្លួនបាទហើយនៅជាមួយនឹងប្រទេសអេស៉ង់ទីនទៀតខ្ញុំសង្ឃឹមថាអាលម៉ង់នឹងមានល្បិចអ្នកបង្រៀនអ្នកបង្ហាត់នឹងគឺនឹងនឹង ផ្លាស់ប្ដូរទៅតាមកាលៈទេសៈជាមួយកល្បិចរបស់អារចុងទីនបាទនេះឲ្យដែលធ្វើឲ្យអាឡម៉ងមានព្រៀបបាទត្រូវខ្ញុំចង់បញ្ជាក់បន្ថែមលោកទៅលើចំណុចលោកកែចានបានមានប្រសាសន៍នោះគឺថាត្រូវត្រូវមែនតើហើយយើងសង្កេតឃើញថាខាងអាឡម៉ងលេងក្បត់បញ្ជូនបាល់បាទ ជួនបាល់តែឆ្ងាយឆ្ងាយហើយគាត់លេងគាត់រត់ឆាប់មកឆៅមកឆៅនៅពេលតាកុំមានអាកាសអញ្ចឹងកាលណាលេងរបៀបហ្នឹងគាត់លេងអត់សូវហត់ទេគាត់លេងរហូតទៅដល់វគ្គ120នាទីក៏អត់អត់សូវហត់ដែរអញ្ចឹងខុសពីខាងអាមេរិកឡាទីនគាត់លេងបានបាល់គាត់បដាអញ្ចឹងអាចអាចអាចឆាប់ហត់បាទហើយនឹងខ្ញុំសូមបញ្ជាក់មួយទៀតថាអាលម៉ង់បើតាមឯកសារមួយចំនួនថាអាលម៉ង់រៀបចំក្រុមកីឡានេះចំនួន14ឆ្នាំហើយ គ <laughs> uh, េតម្រូវតាំងបិទតូចចំនួន14ឆ្នាំដើម្បីឲ្យជម្រឹះក្នុងចំណោមមនុស្ស80លាននាក់របស់អាល្លឺម៉ង់ហ្នឹងគឺរឹះបានក្រមកីឡាមួយក្រមនឹងឯងសម្រាប់ប្រគួតពេលហ្នឹងអញ្ចឹងគេសង្ឃឹមលើអាល្លឺម៉ង់ច្រើនមែនទែនពេលនេះបាទបាទឃើញថាក្រមអាល្លឺម៉ង់ហាក់ដូចជាមានព្រៀប តែជាងក្រមអាសង់ទីនក៏ប៉ុន្តែក្រមអាសង់ទីនក៏ជាក្រមខ្លាំងដែលដូចនេះអវ័យវៃនៅតែអាចកើតមានឡើងខ្ញុំគាត់ចង់បន្ថែមបន្តិចបើថាបើសិនជាប្រទេសអាឡឺម៉ង់ឈ្នះនៅក្នុងថ្ងៃអាទិត្យនេះគឺនឹងជាលើកទី1ដែលក្រមអឺរ៉ុបឈ្នះលើដែនដីអាមេរិកឡាទីនអាមេរិកឡាទីនប៉ុន្តែបើសិនជាអាសង់ទីនឈ្នះនេះជាឱកាសសម្រាប់ ក្រុមមួយនៅអាមេរិកឡាទីនដើម្បីធ្វើបានមានពីរង្វាន់នៅទឹកដីរបស់ខ្លួនតែម្ដងខ្ញុំចកសួរលោកសុផាតពីរឿងសម្ដែកប៉ាមណាបាទលោកអាយមានមានប្រសាតិចបាទបាទមានចំណុចគួរចាប់អារម្មណ៍តិចតួងក្នុងក្រុមពីរនេះគឺទីមួយតាមដែលខ្ញុំទទួលព័ត៌មានគឺថាអ្នកគាំទ្រនៅក្នុងប្រទេសប្រេស៊ីលនឹង តំណងជាគំត្រទូបីថាចាញ់អាលម៉ងដោយក៏តំណងជាគំត្រអាលម៉ងជាងអាសង់ទីនឯសារជីប្រទេសជិតខាងអាសង់ទីនជាវិកេជិតខាងដែលធ្លាប់មានរឿងជាមួយគ្នាដែរហើយចំណុចនៅគួរចាប់រងនេះគឺគេថាថ្ងៃអាទិត្យនេះគឺជាការប្រគួតរវាងសម្តេចបាបពីព្រោះអីពីព្រោះសម្តេចបាបដែលបានលៀលែងពីមុននេះគឺដើមកំណើតអាលម៉ងហើយសម្តេចបាបបច្ចុប្បន្ននេះគឺមកពីអាសង់ទីនបាទដូច្នេះព័ត៌មានចុងក្រោយគេថាសម្តេចបាបទាំងពីរតំណងជាមិនទស្សនារួមគ្នាទេថ្ងៃអាទិត្យនេះប៉ុន្តែ ហ <Sit'd> ើយយ wow. ើងមិនទាន់ដឹងទេអាចថាគាត់មានការទស្សនាជាមួយគ្នាហើយមានការគ្រប់ត្រក្រុមរីងក្នុងនេះជានជចំណត់មកគួរចាប់អារម្មណ៍បាទហើយគាត់មកគ្នាទេមើលតើខ្ញុំក៏មិនដាច់ដឹងដែរអឺក៏ប៉ុន្តែលទ្ធផលនេះយើងនឹងមានផ្សាយតាមវត្ថុរបស់ VOA នៅថ្ងៃសៅរ៍និងថ្ងៃតិទហើយក៏ដូចជាតាម Facebook ហើយមានគេហាត់តម្ពួរពិសេសមួយខាងហ្វូតបាល់គឺ VOAfootball.com ដែលប្រិយមិត្តអាចចូលទៅទទួលព័ត៌មានចុងក្រោយជាភាសាអង់គ្លេសបាទបាទនៅពេលនេះខ្ញុំសូមអរគុណលោកកាយាននិងលោកអឹមសិរិតដែលបានចែករំលែកគ្នាអំពីការប្រកួតដាច់ផត់កីឡាបាល់ទាត់នៅក្នុងថ្ងៃអាទិត្យនេះបាទសូមអរគុណបាទអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីទទួលទទួល Washington សប្តាហ៍នេះរបស់ VOA ដែលមានចាក់ផ្សាយលឺកញ្ចក់ទូរទស្សន៍ CNC នៅព្រឹកថ្ងៃសៅរ៍ទី12ខែកក្កដានេះយើងមានសេចក្តីរាយការណ៍អំពីផលិតកម្មប្រេងធ្វើឲ្យមានសិស្សកើនលុះចំនួនកំណត់នៅរដ្ឋ North Dakota នៃសហរដ្ឋអាមេរិកនឹងការបង្ហាញអំពីវិធីបញ្ជូនបាល់បណ្ដើបាល់និងល្បិចខ្លះៗទៀតក្នុងការលេងបាល់ទាត់នៅក្នុងកម្មវិធី Washington សប្ដាហ៍នេះក៏មានកម្មវិធីរៀនក្រមពាក្យសាអង់គ្លេសតាមបែបអាមេរិកខាង at the movies with Manny and Mori ផងដែរកម្មវិធី Washington សប្តាហ៍នេះមានចាក់ផ្សាយលឺកញ្ចក់ទូរទស្សន៍ CNC នៅព្រឹកថ្ងៃសៅរ៍នេះហើយកម្មវិធីនេះនឹងចាក់ផ្សាយឡើងវិញនៅរសៀលថ្ងៃអាទិត្យសូមអរគុណ តើទនេះសូមលោកអ្នកនាងស្ដាប់បទវិចារណកថារបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកដែលឆ្លោះបញ្ចាំងទស្សនៈនៃរដ្ឋាភិបាលអាមេរិកកាំងនៅពេលដែលពិភពលោកមានការតក្កតងគ្នាច្រើនជាងមុនបច្ចេកវិទ្យាជំនឿនសកលភាវូបនីកម្មនិងសេរីភាវូបនីកម្មពាណិជ្ជកម្មបានដករបាំងចេញច្រើនដែលមានយុយមមកហើយក្នុងការរៀបរៀងចលនាដោយសេរីនៃទំនិញនិងមនុស្សហើយបានសម្រួលយ៉ាងឆាប់រហ័ស នៅជំនួញរវាងប្រទេសជាតិពាណិជ្ជកម្មនិងកិច្ចការខាងធនានាគាអង្គការឧកត្តកម្មឆ្លងកាត់ប្រទេសជាតិអាចពេញយកអត្ថប្រយោជន៍ពីសេរីភាពថ្មីនេះដើម្បីប្រព្រឹត្តឧកត្តកម្មឆ្លងកាត់ប្រទេសជាតិកាន់តែចានឡើងជាលំដាប់លោកដេវីតលូណានិកជន់កពស់សម្រាប់កម្មវិធីប្រជាជននិងឧកត្តកម្មនៅឯការិយាល័យកិច្ចការក្រทรวงអន្តរជាតិនឹងការពង្រឹងច្បាប់ លោកបាននិយាយថាភាពពិតចាស់ស្ដែងនៅពេលសពថ្ងៃនេះនៅក្នុងបរិធាននៃការគម្រ ieg កម្ពុជាក៏គឺការប្រសពគ្នាមួយហើយនៅទីនោះពួកអគតិជននិងពួកអ្នកចំនួនខុសច្បាប់បានតាក់ទងគ្នាឆ្លងកាត់ព្រំដែនឲ្យកំពុងពងរីកតទៅទៀតនៅសកម្មភាពពួកគេទៅកាន់ផ្នែកទាំងអស់នៃពិភពលោកដោយបានជាតិចោលទៅក្នុងស្ថាប័នសាធារណៈនិងស្ថាប័នបែកឬផ្សារ ស <zanim> you no េដ kind of ្ឋកិច្ចខុសច្បាប់នេះមានពី8ទៅ15%នៃផលិតផលសរុបក្នុងពិភពលោកសេដ្ឋកិច្ចខុសច្បាប់នេះបានធ្វើឲ្យសេដ្ឋកិច្ចក្នុងមូលដ្ឋានខុសពីពីបដាមធ្វើឲ្យអនតរាយដល់ប្រាក់ចំណូលខាងជំនួយត្រឹមត្រូវតាមច្បាប់និងបញ្ឆេះឲ្យមានចំនួនផងដែរប្រាក់ចំណូលពីសកម្មភាពអុក្រិតបានត្រូវខ្លាំងបន្លំជាញឹកញយហើយបានត្រូវប្រព្រឹត្តដើម្បីទីងទ្រពសម្បត្តិ ដូចជាផ្ទះសម្បែងនឹងដីធ្លីជាដើមតាមរយៈការរឹបអូសយកទ្រព្យសម្បត្តិយើងអាចបញ្ជ ih កុំឲ្យមានការជាតិជុលនេះប្រាក់បានមកពីឧកត្តកម្មទៅក្នុងសេដ្ឋកិច្ចត្រឹមត្រូវតាមច្បាប់លោកលីណាបានមានប្រសាសន៍ថាការពីរបីឆ្នាំមុននេះបដោយតួស្គាល់ថាអង្ការឧកត្តកម្មឆ្លងកាត់ប្រទេសជាតិកំពុងមានទំហំធំឡើងនិងមានឥទ្ធិពលកាន់តែខ្លាំងឡើង រដ្ឋបាលអូបាម៉ាបានចេញផ្សាយយុទ្ធសាស្ត្រដើម្បីប្រយុទ្ធនឹងអุกក្រិដ្ឋកម្មត្រូវរៀបចំឆ្លងកាត់បតិជាតិដែលរួមមានការអំពាវនាវដល់រដ្ឋាភិបាលសហរដ្ឋអាមេរិកនិងពួកដៃគូអន្តរជាតិរបស់យើងឲ្យធ្វើការជាមួយគ្នាដើម្បីប្រយុទ្ធប្រឆាំងនឹងបណ្ដាងខុសច្បាប់ឆ្លងកាត់បតិជាតិនិងបង្ការការប្រយុទ្ធនេះដោយបំបត្តិអំណាចពុករលួយរបស់ពួកគេវាយប្រហារមូលដ្ឋានត្រង់ៗ ខាំងហេរិរង្គវត្ថុរបស់ពួកគេដកហូតយកទុនធានខុសច្បាប់របស់ពួកគេនិងកាត់ផ្តាច់ពួកគេមិនឲ្យតាក់ទងនឹងប្រព័ន្ធហេរិរង្គវត្ថុបានយើងបានបកកើតកម្មវិធីផ្តល់រង្វាន់អំពីឧក្កតកម្មត្រារៀបចំឆ្លងកាត់ប្រទេសជាតិដែលផ្តល់ប្រាក់រង្វាន់រហូតដល់5លានដុល្លារឲ្យដល់ជនទាំងឡាយណាដែលផ្តល់ព័ត៌មានមានសារៈសំខាន់អំពីអង្គការឧក្កតកម្មឆ្លងកាត់ប្រទេសជាតិ យើងកំពុងធ្វើកិច្ចសហប្រតិបត្តិការជាមួយពួកដៃគូអន្តរជាតិរបស់យើងដើម្បីបដូរការស៊ើបការစုံងាត់ផ្នែកពង្រឹងច្បាប់និងការបដូរព័ត៌មាននិងដើម្បីស្រមូលជំនួយខាងផ្លូវច្បាប់ទៅវិញទៅមកផងដែរហើយយើងបន្តពង្រឹងកិច្ចសហប្រតិបត្តិការរបស់យើងជាមួយដៃគូរបស់យើងនឹងស្ថាប័នអន្តរជាតិដូចជាក្រុមប្រទេស G7 សហភាពអឺរ៉ុបអង្គការ Interpol និងកងកម្លាំងមានភារកិច្ចពិសេសរបស់អង្គការ OECD ក្នុងការធ្វើផែនការប្រជាជននឹងពាណិជ្ជកម្មខុសច្បាប់លោកយូណាមានភាសាតាយើងរស់ក្នុងពិភពលោកមួយដែលនៅក្នុងនោះការធ្វើចំនួនត្រឹមត្រូវតាមច្បាប់និងពាណិជ្ជកម្មត្រឹមត្រូវតាមច្បាប់បានសរុបនឹងទទួលផលចំណេញពីសេដ្ឋកិច្ចមិនត្រឹមត្រូវតាមច្បាប់ប្រសិនបើយើងមិនប្រុងប្រយ័តសេដ្ឋកិច្ចមិនត្រឹមត្រូវតាមច្បាប់ ថាអមេនកកម្មរឿងកំហៃមួយដែលយើងមិនអាចមិនអើពើបានទេលោកអ្នកនាងទើបតែបានស្ដាប់បទវិចារណកថារបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកដែលឆ្លុះបញ្ចាំងទស្សនៈនៃរដ្ឋាភិបាលអាមេរិកអង្គ សុន្ទ ਰੀ អរលោកអ្នកស្តាប់ជាទីមេត្រី VOA យើងខ្ញុំមានកម្មវិធី Hello VOA ពីរលើកក្នុងមួយសប្តាហ៍គឺនៅថ្ងៃច័ន្ទនិងថ្ងៃប្រហស្យើងខ្ញុំមានភ្នียวពិសេសពិសេសនឹងអ្នកជំនាញការនានាពីបញ្ហាផ្សេងផ្សេងរួមមាននយោបាយសិទ្ធិមនុស្សការរំលោភដីធ្លីនិងបញ្ហាសុខភាពបើសិនជាលោកអ្នកចង់ចូលរួមសូមអញ្ជើញទូរស័ព្ទមកលេខ012 515194 ឬផ្ញើអ៊ីមែលមកកាន់ hellovoa@voanews.com លោកអ្នកថែមទាំងអាចផ្ញើសំណួរតាមទំព័រ Facebook គឺ facebook.com/voa ខ្មែរហើយបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី hellovoa តាមការផ្សាយបន្តផ្ទាល់របស់យើងសូមអញ្ជើញចូលទៅកាន់គេហទំព័រយើង kmay.voanews.com ហើយចុចលើពាក្យ hellovoa ដែលថិតនៅផ្នែកខាងក្រមបំផុតដើម្បីស្ដាប់កម្មវិធីនេះឡើងវិញសូមអរគុណនៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកនៅវិលីព្រឹកស្អាតម៉ោង5ព្រឹកសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍របស់អ្នកយកព័ត៌មានយើងនៅប្រទេសកម្ពុជា នឹងព័ត៌មានអន្តរជាតិសំខាន់ៗពីជុំវិញពិភពលោកតាតនេះលោកសុកខេមរាសូមជូនព័ត៌មានអន្តរជាតិជាទីបញ្ចប់ សូមជឿលោកកាមេរ៉ាម្ដងទៀតបាទបាទសូមអរគុណលោកកាយ៉ានតុលាការមួយនៃប្រទេសហ្វីលីពីនបានចាប់ផ្ដើមដំណើរការសំណុំរឿងចុងចោតដែលបញ្ជាក់ថាគ្មានទោសនៅថ្ងៃសុក្រនេះប្រឆាំងនឹងសមាជិកព្រឹទ្ធសភានិងក្រុមអ្នកអនុវត្តច្បាប់អាជ្ញាសឹកនៅក្នុងរបបផ្ដាច់ការដែលត្រូវខុំខាំងពីបົດចោតថាបានប្រព្រឹត្តអំពើពុករលួយជាមួយនឹងសាខាសេវក២នាក់ទៀតរឿងនេះត្រូវគេបញ្ជាក់ថាអាចខ្លាយជាសំណុំរឿងពុករលួយធំជាងគេរបស់ប្រទេសដែលត្រូវកាត់ទោសក្នុងរយៈពេលជាង១ទសវត្សរ៍ ទូឡាការហ្វីលីពីនបានចាប់ផ្ដើមសំណុំរឿងលោកព្រះសមាជិកជួនផបសេអេរ៉ាល់ដែលមានចម្ងល់បន្ទាប់ពីលោកបដិសេធប័ណ្ណចោតរឿងអំពើពុករលួយធំនោះជនជាប់ចោតមានវ័យចំណាស់90ឆ្នាំដែលរងគ្រោះដោយចម្ងល់លើឈាមរូបនេះត្រូវគេដឹកតាមរົດជន់ស្រុកបន្ទានទៅកាន់តុលាការពីកន្លែងខុមខៀងលោកអេរ៉ាល់ត្រូវគេចោតថាបានធ្វើតួសម្ណុកជាច្រើនលានដុល្លារសហរដ្ឋអាមេរិកពីគម្រោងអភិវឌ្ឍន៍និងការកាត់បន្ថយភៀកក្រីក្រការកាត់ទោសនឹងចាប់ផ្ដើមធ្វើនៅខែក្រោយ អង្គការសហប្រជាជាតិបានប្រមានថារដ្ឋាភិបាលនានាកំពុងប្រងើយកន្តោយចំពោះសម្លេងពលរដ្ឋក្មេងៗនិងយុវជនហើយបានផាត់ពួកគេចេញពីការសម្រេចចិត្តជាគោលនយោបាយសំខាន់ៗដែលតះតងទៅនឹងគ្រោះថ្នាក់ដល់អនាគតរបស់ពួកគេពលរដ្ឋក្មេងៗមានចំនួនជិត2000លាននាក់នៅក្នុងចំណោមពលរដ្ឋពិភពលោក 7000លៀនដែលកំពុងរស់នៅលើផែនដីនេះតួលេខដ៏ធំនេះគឺជាកម្លាំងដ៏មានអតិពលហើយរដ្ឋាភិបាលនានាមិនគួរមើលរំលងនោះទេរបាយការណ៍របស់អង្គការសហបុជិជាតិបានអះអាងថា ពោរដ្ឋក្មេងៗអាយុចន្លោះពី15ទៅ24ឆ្នាំចំនួន515លានអ្នករស់នៅដោយមានប្រាក់ចំណូលតិចជាង2ដុល្លារក្នុងមួយថ្ងៃមួយថ្ងៃអង្គការនេះបានអះអាងថាពោរដ្ឋក្មេងៗយុវជនកំពុងប្រឈមមុខនឹងការលំបាកជាច្រើនជាពិសេសនៅក្នុងប្រទេសកំពុងអភិវឌ្ឍន៍ដូចជាប្រទេសអាហ្វ្រិកអាស៊ីដែលមានពោរដ្ឋក្មេងៗយ៉ាងច្រើននោះក្រម ਮੰ ត្រីអង្គការសហប្រជាជាតិនៃអង្គការ UNSPA គឺ លោកលោកដឺប៊ឺនីសបានថ្លែងថាពរដ្ឋជំនាន់គ្មៃៗរាប់លានអ្នកដែលពេញវ័យកំពុងប្រឈមមុខនឹងការផ្លាស់ប្ដូររាងកាយនិងរងគ្រោះដោយការរំលោភសិទ្ធិមនុស្សផងដែរ និជុរដ្ឋមន្ត្រីប្រទេសប៉ូឡូនដូណាល់ថាសបានឈ្នះការបោះឆ្នោតផ្ដោសេចក្តីទុកចិត្តដែលគណៈបកជំទាស់បានស្នើសុំឲ្យមានការបោះឆ្នោតដកលោកចេញពីមុខតំណែងតកតងទៅនឹងការបែកធ្លាយការសន្តិនិជាមួយនឹងមេដឹកនាំមួយចំនួន ការបោះឆ្នោតនៅក្នុងសភាជាន់ទាបនៅថ្ងៃសុក្រនេះគឺមានសំឡេង236ទល់នឹងសំឡេង155ក្នុងការគ្រប់គ្រងរដ្ឋាភិបាលលោក تاس ហើយលទ្ធផលបោះឆ្នោតនេះធ្វើឲ្យខកចិត្តដល់គណៈបកច្បាប់និងយុតិធធម៌របស់លោកចូរូស្លូ Kaseniski ដែលបានស្នើឲ្យមានការបោះឆ្នោតលូកាសេនស្គីបានចោទប្រកាន់លោកនាយករដ្ឋមន្ត្រីថាថាបានធ្វើឲ្យប្រទេសប៉ូឡូញធ្លាក់ចូលក្នុងវិបត្តនយោបាយនិងអសមត្ថភាពក្នុងការដឹកនាំប្រទេសដែលមានពលរដ្ឋ38លាននាក់